前最浪漫的诀窍，你把一切都变得热闹，怎么让你我遇到？成就在人呐，大事要不好，前尘往事全被他忘掉。见到他就笑，难以预料，我想和你一起天荒地老。啊，我才发现原来你牵动我的思念，你看那不变的眷恋，一点点一点点把世界都蔓延。树下也牵起浪漫的诀窍，你把一切都变得热闹，怎么偏偏遇到？听着心儿跳，看着你的眼神飘，牵着你的手，也想你的温柔轻摇，摇摆牵错红线的月亮，还是缘分刚刚好。ลูกซึ่งมิ่งนี่คือหน่วยสันไหมสมโตนะมีปัญหาไอ้ฮะโอนสมนากรอเทศไห้มันไหนเต้มันไหนเต้ต่อสายหาไปประตูฉับล้างบองมันเถอะตึงอันนี้ทั้งไงนี้มองที่แนวบำราอ่อนจ้อพี่กำรอนนี่ได้ประอังลูมาบำราอ่อนได้พตัวเจี๊ยกติโจรบอบบองขนมกาบบำราประอังมาจ่ายเย่รู้ชิดยังไม่ได้โดยที่แนวบองมีเรื่องจันติดมาตาวิลออปนาเต้บาเจอไอรอนแบบนี้จีนังรอทีเอาแต่โอนเป็นฉันบ้องนั่งเพื่อไว้ได้พลายสำหรับโอนจีนังโอนไอซ้ำหนึ่งเรื่องนี้
អូនបានរកឃើញថាបងបានប្រើខ្លាយភាសាលួនបន្ទាប់ពីចំណាយពេលដល់យូរមកហើយបើបងនិយាយមឹងម៉ាត់ដល់រលូននោះនឹងគ្មានអ្វីសម្រាប់យាយយ៉ាងធ្វើទេបងល្អម្លេះបងអាចធ្វើដោយភាពងាយស្រួលវាជារឿងចម្លែកដែលនិយាយថាមានពេលវេលាច្រើនសម្រាប់យើងណែរស់នៅបែបនេះពីមុនមកអ្វីកន្លងផុតទៅជាអតីតកាលប៉ុន្តែពេលវេលាដែលយើងស្រឡាញ់គ្នានៅមានលោកប៉ោសានមីព្រះនាងយលូមានរឿងចង់និយាយជាមួយនឹងព្រះអង្គលូលោកប៉ោសាក់ភ្លុកទៅមើលវាចំបានដល់ព្រះអង្គលូផ្ទាល់ភ្លុកមកទេបាត់ហើយអញ្ចឹងទូលបង្គំត្រូវតែខំបន្តិចកម្រណោះហើយយ៉ាគ្រាន់តែប៉ុណ្្នឹងវាជាលើកដំបូងរបស់ទ្រង់លើកដំបូងអូយឆ្ងាញ់ឆ្ងាញ់ឆ្ងាញ់អ្នកស្រាប់ស្រាល់ស្រាប់ស្រាល់ស្រាប់ស្រាល់សានម៉ៃសូមរីករាយជាមួយអាហាររបស់អូនបងនៅទៅមើលយន្តលូបងស្រីបងប្រាប់ណែណែលោកសំមីងសំទោសដែលធ្វើនេះគឺប្រយាយដល់សានមីពួកខ្ញុំមិនដឹងថាវាបានកើតឬក៏ទេប៉ុន្តែយើងចង់សាកល្បងវាប្រហែលជាយើងសម្រាប់ព្រះអង្គមន្ត្រីទាំងអស់នឹងបានតម្លៃថ្មីពីសានមីបានធ្វើវាទៅតើអាចទៅជាយ៉ាងម៉េចទៅរេតនីមូស៊ីសំខាន់ខ្លាំងណាស់ចំពោះសានមីមិនជោគបាយតែមួយគត់ដែលនាងអាចសម្រេចបាននឹងមហិច្ឆតារបស់នាងគឺត្រឹមនៅទីនេះធ្វើវាចុះសូមអភ័យទៅចំពោះការធ្វើបែបនេះជាអាចអាចthank you.
បងបានសម្រេចចិត្តហើយពួកយើងនឹងចាក់ចេញពីរាជធានីមូស៊ីសម្រាប់មនុស្សរឹងរូសដូចជាសានមីពិតជាជ្រើសរើសចាក់ចេញពីមូស៊ីដោយសារតែព្រះអង្គវានៅតែមានសង្ឃឹមដរាបណានេះនៅមានជីវិតខ្ញុំចង់ឲ្យសានមីមានសុវត្ថិភាពនេះសម្លេងដល់កម្រិតណាស់ឲ្យព្រះអង្គព្រះអង្គសុខចិត្តលះបង់ជីវិតខ្លួនឯងហ៎ព្រះអង្គគ្រាន់តែមកចាប់ជិះអ្នកណាផ្សេងសម្រាប់ព្រះអង្គហ៎មានតាំងរាំងនៅក្បែរហើយគេសម្រាប់យើងទៅរួចទេពេលវេលាសម្រាប់យន់លូដើម្បីជួយដំណឹងដល់សានមីព្រះអង្គគឺជាសត្វសាហាវបែបនេះឃើញព្រះអង្គអាក្រក់ប៉ុណ្ណាខ្ញុំពិតជាត្រូវពិចារណាឡើងវិញថាទុកសានមីនៅជាមួយព្រះអង្គឬក៏ដំណើរការនេះខ្លាំងខ្លាយប៉ុន្តែអារម្មណ៍ពិតប្រាកដបើពេលមកដល់ខ្ញុំត្រូវលះបង់ជីវិតដើម្បីសានមីខ្ញុំមិនស្អាតស្ទើរទេខ្ញុំជឿហើយប៉ុន្តែថ្ងៃនេះអ្វីដែលភ្ញាក់ផ្អើលបំផុតនោះគឺលោកខ្ញុំមិនដែលគិតថាយាយយ៉ាងនឹងចង់មកសង្គ្រោះខ្ញុំទេកុំលើខ្លួនឯងពេកខ្ញុំមិនមែនសង្គ្រោះព្រះអង្គទេគឺខ្ញុំសង្គ្រោះសានមីបើស្លាប់សានមីខ្ញុំនឹងខូចចិត្តជាមិនខានទេហេតុអីនឹងប៉ះប៉ោរបស់ខ្ញុំយើងចាក់ចេញទាំងយប់នេះដូច្នេះខ្ញុំខ្ចប់បង្វាច់ឲ្យបងដើម្បីកុំឲ្យខ្វះអ្វីគ្រប់យ៉ាងយើងត្រូវតែចាក់ចេញហើយកុំមកប៉ះរបស់ខ្ញុំអីអេមកដឹងថាព្រះអង្គសោយទីបង្គត់នឹងមានអ្វីកាត់ឡើងទេមិនត្រឹមតែព្រះអង្គទេគឺមិនអត់អានឲ្យបងទេប្រជារាស៊ុនយេក៏មិនអនុញ្ញាតឲ្យបងឆ្លងទំពក់បានដែរបានខ្ញុំដឹងហើយខ្ញុំនឹងមិនធ្វើវាទៀតទេអេណែហេតុអីនឹងប៉ះវាវាគ្រាន់តែជាกระดาษប្រគុនចាស់បំណោះបងຕົកវាធ្វើអីនេះអាចហៅថាជាกระดาษចាស់បានដែរនេះនឹងថាវាមានន័យយ៉ាងម៉េចចំពោះខ្ញុំដែរទេដូច្នេះបងបានទុកក្តារបង្គន់នេះតាំងពីពេលណាហាមនេះបងប្រើអីហេវាមិនមែនជារឿងនេះទេនាងគួរតែធ្វើការលើខ្លួនឯងល្អជាងខ្ញុំអាចរក្សារបស់របរផ្ទាល់ខ្លួនខ្ញុំគាត់ជក់ចិត្តណាស់មើលទៅខ្ញុំជ្រើសរើសបានមនុស្សត្រូវចិត្តហើយព្រះនាងហើយរោយើងបានបញ្ជាឲ្យហាមបន់ទាំងនេះសម្រាប់ព្រះនាងជាពិសេសព្រះអង្គយេសូមអរគុណចំពោះព្រះអង្គដែលមានហារតីទូលាយថ្មីថ្មីនេះមានរឿងច្រើនណាស់ដែលកាត់ឡើងហើយម្នាក់ម្នាក់ក៏មានការភ័យផ្អើលតើព្រះនាងភ័យខ្លាចមែនទេបន្ទាប់ពីការផ្លាស់ប្ដូរនៃរាជធានីធានមូខ្ញុំម្ចាស់បានសាមជាមួយនឹងវាហើយព្រះនាងហើយរោអាចទ្រាំនឹងអាកាសធាតុហើយនឹងព្យុះភ្លៀងផងដែរមិនថាព្យុះប៉ុណ្ណាទេគឺឆ្លងកាត់ដល់យុទ្ធហេតុមកកុំចេះតែនិយាយចាប់ផ្ដើមសើចទៅរសជាតិយ៉ាងម៉េចដែរល្អកុសលព្រះនាងហុយរ៉ូធ្លាប់លើថាដង្កូវនាងគឺជាអ្នកផលិតសូត្រហើយបន្ទាប់ពីផលិតសូត្រហើយ
គឺគេមានរសជាតិឆ្ងាញ់ខ្លាំងណាស់ដូចពាក្យចាស់មួយពោលថាសំបុកកូននាងព្រះអង្គម្ចាស់ជេក្នុងនាមខ្ញុំជាស្រីទុនខ្សោយម្នាក់ខ្ញុំម្ចាស់គ្មានចំណេះដឹងដូចជាព្រះអង្គជេនោះទេតែខ្ញុំម្ចាស់បានលើថាសំបុកកូននាងក៏ត្រូវការជំនួយពីដង្កូវបុប្ផាដើម្បីផ្ដាច់ខ្លួននិងក្លាយទៅជាមេអំបៅវាជាការពិតទោះជាយ៉ាងណាក៏ដោយដង្កូវបុប្ផាក៏បំបែកចេញពីសម្បុករបស់វាហើយក្លាយជាមេអំបៅតែបុប្ផាខ្លះក៏ក្លាយជាបុប្ផាជៀនไปលូហេអ្នកនាងកែខ្ញុំរៀបនឹងតរោកអញហើយវាជាអ្វីទៅហេប្រាំងយេត្រៀមដាក់រីកហើយហើយយើងត្រៀមទៅមូស៊ីវិញឯងទៅចាប់បង្វិចចេញទៅជាមួយពួកយើងទៅហើយប្រកាសហើយចៅហើយណាត្រៀមដាក់រីកហើយហើយត្រៀមចេញដំណើរទៅជាមួយព្រះអង្គសុនមេងពេលនេះកងតាប់ធានមូនៅណាពួកគេមកដល់ក្រៅរាជធានីហើយពួកគេត្រៀមខ្លួនដើម្បីទទួលសញ្ញាពីព្រះនាងលូសុនមេងនឹងជាចានានចង់រត់មែនទេមិនងាយស្រួលទេមានពាក្យថាចង់រត់ចាក់ចេញងាយណាស់អព្រះនាងមន្ត្រីខ្លះនៅតុលាការបានទៅដោះលែងមេតាហ្វូរួចហើយការសម្ដែងចិត្តចាប់ផ្ដើមហើយយើងនឹងចាំមើលថាព្រះនាងនឹងដាក់សម្បុកនៅខាងក្នុងហើយកើតជាមេអំបៅពេលណាលោកមេតបយាយយ៉ាងណានឹងលោកស៊ីមីងនឹងចាក់ចេញពីរាជធានីនៅយប់នេះមេតបទាំង3កំពុងតែរងចាំបញ្ជារបស់លោកនៅក្នុងរាជធានីរួចហើយមិនថាពួកខ្ញុំមានការចិញ្ចឹមអ្វីពីមុនមកទេយើងជាជនជាតិមូស៊ីបន្តពីរឿងទាំងអស់យើងមិនត្រូវឲ្យលោកសុនមិញចាក់ចេញទៅបានឡើយក្នុងនាមជាព្រះអង្គមូស៊ីនឹងហ៊ានខົບខិតជាមួយនឹងលោកសុនមិញយើងនឹងកាត់នាងជាបំណែកតូចៗរាប់លានមកជាពីមេតបជិញហ្វូបាត់ទ្វារនឹងចាប់លោកសុនមិញដែលជាព្រះអង្គរាជធានីសុនយេណែហេតុអីក៏សុនមីនៅរាជធានីមូស៊ីវិហានយ៉ាងម៉េចទៅវាធន់ទ្រាំនឹងជីវិតអីម៉េចក៏ប៉ុន្តែធ្លាក់ហើយម៉េចក៏ប៉ុន្តែធ្លាក់ហើយមហាថ្លឹកសុនម៉េចក៏ប៉ុន្តែធ្លាក់ឯងមិនផុសស្រួលយ៉ាងអញ្ចឹងអីហើយលើកនេះណាធ្លាក់ចុះមែនទែនហើយហើយលោកមិនតបចេញហ្វូត្រូវបានដោះលែងបាត់ទៅហើយថាម៉េចអឺនេះពិតជាអាក្រក់ណាស់ឥឡូវនេះរាជធានីស្ថិតនៅក្នុងការវឹកវរហើយលោកមិនតបចេញហ្វូបានមកជាឲ្យប្រជារាស្ត្របិទរាជធានីទាំងអស់ណាឆាប់ឡើងហើយធ្វើអ្វីមួយពីរឿងនេះទៅណែមហាថ្លឹកសុនក៏ហៅមន្ត្រីនិងមន្ត្រីទាំងអស់ខ្ញុំប្រកាសដាក់រាជទទួលរាជបញ្ជាជិនហ្វូបានបិទទ្វារទាំងអស់ហើយដូច្នេះបងគួរតែចាក់ចេញពីវាំងសិនហើយលាក់ខ្លួននៅក្នុងផ្ទះរបស់ឪពុកអូនពេលដែលអូនអានរាជសារចាប់ហើយអូននឹងត្រូវបងនៅតែចង់នៅជាមួយអូនអញ្ចឹងអូននឹងខឹងខ្លាំងណាស់
ហើយរុងខ្ចប់បងវិចហើយយើងចាក់ចេញមិនលឿនពេកទេការសំដែងចិត្តចាប់ផ្ដើមហើយនាងយីយ៉ាងមិនយល់ប្រមាណសុនជេនិងមូស៊ីចិត្តខ្លាចជារបស់យើងពីរនាក់ហើយមហាចិតាដ៏យូរអង្វែងនៃរាជធានីមូស៊ីអស់រយៈពេល100ឆ្នាំហើយនឹងចិត្តខ្លាចនៅក្នុងដៃរបស់យើងនាងត្រូវតែអស់សង្ឃឹមហើយយើងគឺជាព្រះអង្គយេចៅណានដែលជាក្សត្រទី10របស់រាជធានីមូស៊ីបុព្វបុរសរបស់យើងបានក្លាយជាម្ចាស់រាជធានីហើយបានឡើងសោយរាជ្យអស់រយៈពេល100ឆ្នាំហើយដោយសារតែការបះបោគឺជាដងបលឹងរបស់វីរៈបុរសរបស់យើងក៏ដោយនៅពេលដែលធ្វើឲ្យរាជធានីមានជីវិតពេលដែលគាត់ប្រគល់ឲ្យយើងអតីតព្រះរាជាបានព្រួយបារម្ភព្រោះយើងជាស្ត្រីហើយក៏លាក់ប្រវត្តិរបស់យើងដូច្នេះត្រង់ក៏បានឲ្យយើងខ្លាចបន្លំធ្វើជាបារម្ភពេលនេះយើងបានប្រកាសឲ្យដឹងថាយើងជាកូនស្រីយើងបានខំរៀនសូត្របាញ់ព្រួញជីសេះហាត់ដាវខំរៀនសូត្រតាំងពីក្មេងមកយើងធ្វើតាមដូនតារបស់យើងគ្រប់បែបយ៉ាងទាំងអស់បង្កើតភាពសុខដុមរមនាដល់ប្រជារាស្ត្រយើងគ្មានបំណងធ្វើដូចជាមនុស្សប្រុសទេតែយើងចង់ធ្វើខ្លួនឲ្យស័ក្តិសមនឹងមនុស្សនឹងបុព្វបុរសរបស់យើងនៅក្នុងសម័យបុរាណព្រះអង្គចៅនិងព្រះអង្គសុននេះគឺជាសាររបស់ព្រះអង្គបិតារបស់យើងបើលោកមន្ត្រីទាំងអស់គ្នាអាណិតស្រឡាញ់គោរពសារនេះផងចុះកាដារីត្រូវបានដោះស្រាយហើយប៉ុន្តែយើងមានរឿងចុងក្រោយមួយទៀតដែលត្រូវសួរថាតើលោកសុនមិញហើយណាមូស៊ីនិងសុនយេមានអរិយភាពនិងមានកំហឹងដាក់គ្នាជាយូរមកហើយក្នុងនាមជាព្រះអង្គរាជធានីមូស៊ីនាងបានទៅឆ្ងាយដើម្បីបង្កើតទំនាក់ទំនងជាមួយនឹងលូសៀនមិញដែលជាព្រះអង្គរាជធានីសុនយេតើនាងមានអំណរស្អីទៅនាងធ្វើយើងខ្មាស់ប្រជារាជមូស៊ីគឺជាការអាម៉ាស់មុខចំពោះរាជធានីមូស៊ីអាម៉ាស់មុខខ្លាំងណាស់ណាមិនរយអាម៉ាស់មុខខ្លាំងណាស់មិនរយអាម៉ាស់មុខខ្លាំងណាស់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 មិនរយអាម៉ាស់មុខខ្លាំងណាស់យើងធ្លាប់គិតថាវាអាចកន្លងផុតទៅដោយទាំងអស់គ្នាគិតថាយើងជាព្រះអង្គប៉ុន្តែយើងមានអារម្មណ៍ជាមួយនឹងព្រះអង្គយេតើអស់លោកមន្ត្រីទាំងអស់គ្នាធ្វើអ្វីដល់យើងទៅលូស៊ីមិញហ៊ានមករាជធានីមូស៊ីរបស់យើងដល់របៀបណាតើយើងអាចបញ្យល់ប្រាប់ប្រជារាស្ត្រមូស៊ីដល់របៀបណាទៅបើគេរួចជីវិតនោះមិនដឹងត្រូវហើយត្រូវហើយត្រូវហើយចាប់ប្រគល់លូស៊ីមិញមកចាប់ប្រគល់មកចាប់ប្រគល់មកចាប់ប្រគល់មកយើងបដិសេធបើចង់មកធ្វើឃាតយើងចុះ
ូគេពិតជាមិនហ៊ានទេតែយើងហ៊ានយាយចៅណានយើងត្រូវតែបកស្បែកប្លត់ឆ្អឹងរបស់នាងឥឡូវនេះយាយចៅណានឆាប់ឡើងឆាប់ប្រកល់លូស៊ីមីងមកយើងបានមើលនាងដល់ធំដូច្នេះហើយសូមប្រកល់លូស៊ីមីងហើយគ្មានអ្នកណាម្នាក់គ្រប់គ្រងនាងទេចាំមើលអ្នកណាហ៊ានធ្វើបាបយើងយើងសួរនាងជាលើកចុងក្រោយលូស៊ីមីងតើនៅឯណាទៅឯងចង់ឃើញលូស៊ីមីងទេល្អណាស់ទៅសុនយេដើម្បីស្វែងរកគេទៅគេជាចង់ភៅដល់ពូកែម្នាក់គេចង់បកស្បែកឯងដើម្បីធ្វើមហូបឲ្យឆ្កែស៊ីឆាប់ទៅរកគេទៅនាងពិតជាថោកទាបណាស់ចំពោះប្រជារាស្ត្រមូស៊ីចង្អុលដើមមកកាន់យើងដូចជាចង្អុលប្រជារាស្ត្រមូស៊ីហើយផលនេះនឹងស្រាប់ដោយតឡាការយើងនឹងធ្វើតាមការចង់បានលោកមិនតបចិនហ្វូតាឯងកំពុងតែស្វែងរកយើងឯងស្វែងរកយើងមកហើយឯងដូច្នេះឯងគឺលូសុនមីងឯងហេតុអីក៏ព្រះអង្គត្រឡប់មកវិញយើងមិនអាចប្រាប់ព្រះនាងពីវាទេដូច្នេះយើងសម្ដែងធ្វើជាតាមព្រះនាងយើងនឹងមិនអនុញ្ញាតឲ្យព្រះនាងប្រឈមមុខនឹងចចកនឹងខ្លាបែបនេះទេតើនរណាជាឆ្កែនឹងខ្លាទៅលូស៊ីមីងនេះក៏រេតនីមូស៊ីមិនក៏ហ៊ានប្រហើនបែបនេះហ៎ត្រូវឲ្យសម្លាប់វាទៅសម្លាប់វាទៅត្រូវឲ្យសម្លាប់វាទៅសម្លាប់វាទៅត្រូវឲ្យសម្លាប់ទៅហ៎ពួកឯងនៅតែស្រឡាញ់គ្នាក្នុងស្ថានភាពបែបនេះទៀតឯងទៀនលូស៊ីមីងយាយចាណានឥឡូវនេះនេះគឺជាទីកន្លែងដែលឯងទាំងពីរត្រូវតែស្លាប់ហើយកុំចេះតែហ៊ានរួយរាល់ហើយឬនៅអរិទ្ធព្រះអង្គនៅទីនេះហើយអ្នកណាហ៊ានសម្លាប់បុត្រីរបស់ទ្រង់នៅចំពោះមុខទ្រង់បែបនេះហេតុអីទាំងអស់គ្នាមកយើងជាគ្រួសារតែមួយអាចទុកគ្នាយើងចាត់ឲ្យរបៀបណាយុនលូនហើយណាកំរំនៅជាមួយតាំងរាំងគេការពារព្រះនាងមិនអីទេអរិទ្ធព្រះអង្គនៅទីនេះហេតុអីក៏មានជនក្បត់ជាតិបែបនេះមិនក៏មនុស្សជាគង់ទៅបាទដល់ព្រះអង្គម្ចាស់នៅឋានសួគ៌ហើយឃើញកូនស្រីស្រឡាញ់សត្រូវរបស់ទ្រង់ខ្ញុំខ្លាចថាទ្រង់នឹងរស់ឡើងវិញដោយចងកំហឹងជាមួយនាងជាមិនខានទេតើឯងនឹងស្អីខ្លះទៅការឃើញកូនស្រីសុបាយចិត្តគឺជាការសម្រាលទុកដល់ធំបំផុតរបស់ឪពុកណាលោកមិនទប់ដើម្បីជាប្រយោជន៍ដល់ដិតព្រះមហាក្សត្រលោកមិនត្រូវធ្វើបាបជាយ៉ាងណាទេយាយចៅណានទូលបង្គំអាចទុកជីវិតព្រះនាងបានបើនាងនៅតែតាំងខ្លួនជាមនុស្សមោស៊ីហើយព្រះនាងត្រូវទទួលស្គាល់ត្រង់ថាជាសាច់ឈាមនៃគ្រួសារយាយហើយបើសម្រាប់លីសុនមីងចោលនៅចំពោះមុខយើង
ហើយចំពោះមុខអតីតព្រះអង្គខ្ញុំអាចដោះលែងព្រះនាងបានវាជាសបិនរបស់ឯងតើព្រះអង្គចង់ធ្វើអីមានន័យថាអញទុកជីវិតឲ្យព្រះនាងដរាបណាខ្ញុំស្លាប់ហើយខ្ញុំជឿនហ្វូននិយាយមែនហើយឆាប់ដាល់ទៅលីសុនមីងកុំបញ្ឈប់នាងទៅលីសុនមីងលីសុនមីងតើព្រះអង្គបងធ្វើអីថ្ងៃនេះខ្ញុំលីសុនមីងនឹងបញ្ចប់ជីវិតខ្លួនឯងនៅនគរម៉ូស៊ីគឺតាមអស់លោកដែលអស់លោកចង់បានគ្រប់គ្នាអត់ទេបើពួកលោកហ៊ានធ្វើបាបយាយចឹងណានម្ដងទៀតកងតបសុនយាយរបស់យើងរាប់ម៉ឺននាក់នឹងកាត់ក្បាលពួកឯងជាបំណែកគឺមិនលើកលែងអ្នកណាម្នាក់ជាដាច់ខាតយើងសុកចិត្តសម្រាប់ខ្លួនរបស់យើងអូលីសានមីសានមីសានមីណែសានមីលីសានមីបើគ្មានការបញ្ជាពីអូនគឺគ្មានអ្នកណាម្នាក់ស្លាប់ឡើយណែរូណៅនៅបំពេញមហិច្ឆតារបស់អូនចុះដើម្បីសម្រេចពិភពនៃការរួបរមដ៏អស្ចារ្យដែលមនុស្សរីចម្រើនជាមួយគ្នាណាស់នឹងទេអូនសម្លឹងមើលបងមកដោយភ្នែកដ៏គួរឲ្យស្រឡាញ់ទាំងពីរម្ដងទៀតណែមើលចោភាពសង្ហារបស់បងតានេះគឺជាខិតកររៀបចំដែរអូនសុនភាពសង្ហារបស់ខ្ញុំសូមបីតប្រោះក៏ធ្លាក់មករកខ្ញុំដែរលីសុនមីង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 បាក់ភ្នែកឡើងលីសុនមីងលីសុនមីងលីសុនមីងបាក់ភ្នែកឡើងលីសុនមីងលីសុនមីងលីសុនមីងបាក់ភ្នែកឡើងលីសុនមីងលីសុនមីងកុំចាក់ចេញពីអូនលីសុនមីងអស់ចាណែអស់ចាខ្លាំងណែ
ោះជាយ៉ាងណាក៏ដោយវាជាគុណសម្បត្តិដ៏តូចមួយទេវានឹងល្អឥតខ្ចោះបើឯងសម្លាប់គាត់ដោយដៃរបស់ឯងសូមចុចលើប៊ូតុង Subscribe រួចចុចរូបកណ្ដឹងដើម្បីបានទស្សនាខ្សែភាពយន្តភាគចិនជាច្រើនទៀត藏起偷偷想你